ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MTT សម្រាប់នៅក្នុងថ្ងៃនេះផងដែរពី Channel នាងខ្ញុំគឺមានព័ត៌មានថ្មីដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងទៀតហើយចាសអញ្ចឹងសម្រាប់ព័ត៌មានសិល្បៈទី1នេះដែរសូមលើកយកនៅចាសព័ត៌មានមួយដែលដាក់ចំណងជើងថាពីក្មេងស្រីលែងខ្លួនធម្មតាធម្មតាម្នាក់ពេលនេះខុយមិនហៀងកាន់តែធំកាន់តែមានសម្រស់ស្អាតឡើងតារាចម្រៀងវ័យក្មេងនឹងជាអតីតបេក្ខភាព The Voice Kids រដូវកាលទី1ប្អូនស្រីខុយមិនហៀងទទួលបានការស្រឡាញ់និងពេញចិត្តយ៉ាងខ្លាំងពីបណ្ដាអ្នកគាំទ្រជាច្រើនទោះបីជាពេលប្រឡងនាងមិនបានទទួលនៅជាលិភីយ៉ាងណាក្ដីដោយសារតែសមត្ថភាពដ៏ល្អស្រ័យច្រៀងបានល្អទាំងបទបុរាណនិងសម័យក្មេងស្រីដ៏កំសត់រូបនេះត្រូវបានថ្នាក់ដឹកនាំជាច្រើនបានហៅនាងឡើងច្រៀងនៅលើឆាកប្រគំតន្ត្រីធំៗមិនត្រឹមតែប៉ុណ្ណោះនាងក៏ទទួលបានការសរសើរពីមហាជនយ៉ាងខ្លាំងដែរហើយមិនត្រឹមតែប៉ុណ្ណោះសមត្ថភាពល្អដែលនាងជាតែនាងជាកូនល្អចាស់មិនត្រឹមតែមានសមត្ថភាពល្អតែនាងជាកូនល្អច្រៀងរកប្រាក់ដើម្បីជួយសម្រួលជីវភាពម្ដាយទៀតផងតែបើងាកមកនិយាយពីរូបសម្រស់ដ៏ស្រស់ស្អាតរបស់តារាវ័យក្មេងរូបនេះវិញឃើញថាបច្ចុប្បន្ននេះនាងកាន់តែមានរូបសម្រស់ស្រស់ស្អាតកាន់តែខ្លាំងឡើងគួរឲ្យសរសើរចេះលែងខ្លួនកាន់តែល្អប្រៀបដូចជាមនុស្សធំពេញវ័យយ៉ាងដូច្នោះជាពិសេសនោះគឺការពីពេលកន្លងទៅនេះមហាជនជាច្រើនបានចាប់អារម្មណ៍ទៅលើការតែងខ្លួនរបស់នាងនៅក្នុងឈុតរ៉ូបពណ៌ខៀវយ៉ាងស្អាតមើលមិនចង់ស្គាល់ជាមួយគ្នានេះដែរនាងមានមុខមាត់ក៏ដូចជារូបរាងរបស់នាងត្រូវបានអ្នកគ្រប់គ្រងជាច្រើនបានសរសើរដល់នាងដែលត្រឹមតែមួយរយៈពេលសោះនាងកាន់តែស្អាតនិងប្លែកខ្លាំងឡើងចាអញ្ចឹងបងអូនស្រីខុយមិហៀងចាសំឡេងស្រទន់ផ្អែមចាពីរោះចាប៉ុន្តែគាត់មិនបានជាប់ជាលិភីនោះទេចានៅក្នុងកម្មវិធី The Voice Kids រដូវកាលទី1ចាអញ្ចឹងឥឡូវនេះសូមបន្តជាមួយនឹងព័ត៌មានសិល្បៈយ៉ាងមួយទៀតចាអញ្ចឹងព័ត៌មាននេះដែរក៏ដាក់ចំណងជើងថាសឹមសូលីកាដឹកដៃគូស្នេហ៍ទៅញ៉ាំការអតីតស្វាមីនាពេលបច្ចុប្បន្នជីវិតគូស្វាមីភរិយារវាងតារាសម្ដែងនិងជាពិធីការនីសឹមសូលីកានិងអតីតស្វាមីក៏ត្រូវបានបញ្ចប់សពគ្រប់ដោយសម័យចាខ្លួនរៀងរៀងខ្លួនសុទ្ធតែមានគូស្នេហ៍ផ្សេងគ្នាទាំងអស់ប៉ុន្តែក្នុងនោះពួកគេក៏នៅតែបន្តបង្ហាញក្តីស្រឡាញ់ទៅកាន់កូនស្រីរបស់ពួកគេដោយគ្រាដើមផងដែរដោយមិនអាចដាច់ចំណងមួយនេះបាននោះទេជាស្ដែងការពីកន្លងចាមកគេសង្កេតឃើញថាអ្នកនាងសឹមសូលីកាក៏តែងតែបញ្ចេញទំនាក់ទំនងល្អជាមួយនឹងអតីតស្វាមីរបស់នាងជារឿយៗដូចជាការពីចូលឆ្នាំសកលឆ្នាំ2019ពួកគេក៏បានទទួលទានអាហាររួមគ្នាក្នុងវិឡាដ៏ធំស្កឹមស្កៃទៀតផងអ្វីដែលកាន់តែគួរឲ្យកត់សម្គាល់នឹងភាពអែលទៅទៀតនោះការពីពេលថ្មីៗនេះពិធីការនីដ៏មានប្រជាប្រិយភាពរូបនេះក៏បានដឹកដៃគូស្នេហ៍គឺលោកអេងរិទ្ធីទៅចូលរួមមង្គលការអតីតស្វាមីដល់ខេត្តបន្ទាយមានជ័យឯណោះទង្វើបែបនេះគឺអាចបញ្ជាក់បានថាអ្នកនាងសឹមសូលីកាគឺនៅតែរាប់អានជាមួយនឹងអតីតស្វាមីដដែលហើយថែមទាំងចូលរួមក្នុងថ្ងៃពិសេសរបស់លោកថែមទៀតដោយមិនប្រកាន់នៅរឿងរ៉ាវអតីតកាលនោះទេចាចឹងគូស្នេហ៍ថ្មីចារបស់អ្នកនាងគឺលោកចាអេងរិទ្ធីចាបានដឹកដៃទៅចូលរួមពិធីមង្គលការចាអតីតស្វាមីរបស់អ្នកនាងចាហើយក៏បានបង្ហោះជា Facebook ផងដែរចាលោកអេងរិទ្ធីដែលគាត់បានដាក់ថារីករាយថ្ងៃមង្គលបងប្រុសសម្លាញ់បងសូមជូនពរបងសូមប្រកបសុខសុភមង្គលជោគជ័យជានិច្ចនិរន្តរ៍ដោយក្តីគោរពបំផុតចាចឹងឥឡូវនេះដែរគឺព័ត៌មានដែលខ្ញុំបានផ្ដល់ជូនចាយើងសូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាជួបគ្នាជាមួយនឹងវីដេអូថ្មីៗទៀតចានៅតកតងទៅនឹងព័ត៌មានចាក៏ដូចជាសិល្បៈកំសាន្តនិងចំណេះដឹងទូទៅជាច្រើនពី Channel នេះខ្ញុំចាសូមអរគុណសូមជម្រាបលា